គិតវិជ្ជមានតែមិនល្ងងការគិតវិជ្ជមានពិតប្រាកដមិនមែនជាការបិទភ្នែកធ្វើពុតជាមើលមិនឃើញបញ្ហាឬបង្ខំឲ្យខ្លួនឯងគិតតែចំណុចល្អរហូតអង្គុយចាំឲ្យគេធ្វើបាបយើងរហូតនោះទេប៉ុន្តែវាជាសិល្បៈនៃការប្រើប្រាស់បញ្ញាដើម្បីប្រឈមមុខនឹងការប៉ັດដោយក្តីសង្ឃឹមនិងមានភាពជឿជាក់នៅក្នុងសង្គមបច្ចុប្បន្នដែលពោរពេញទៅដោយភាពស្មុគស្មាញនេះការដែលមានតែគំនិតសុទិដ្ឋិនិយមតែមួយមុខដោយខ្វះការពិចារណាវាគឺអាចដឹកនាំយើងឲ្យធ្លាក់ចូលទៅក្នុងអន្ទាក់នៃភាពល្ងង់ខ្លៅនិងរងការកេងប្រវ័ញ្ចពីអ្នកដទៃបានដោយងាយៗដូច្នេះហើយទើបចិត្តសាស្ត្រសម័យទំនើបបានលើកទឹកចិត្តឲ្យមនុស្សប្រកាន់យកសុទិដ្ឋិនិយមបែបតថភាពជាក់ស្ដែងដែលជាការរួមបញ្ចូលគ្នារវាងកម្លាំងចិត្តដ៏រឹងមាំនិងការយល់ដឹងពីស្ថានភាពជាក់ស្ដែងឲ្យបានច្បាស់លាស់នៅពេលដែលយើងចេះគិតវិជ្ជមានតែមិនបណ្ដោយឲ្យខ្លួនឯងល្ងងនេះយើងនឹងមានសមត្ថភាពក្នុងការការពារខ្លួនយើងពីគ្រោះថ្នាក់ផងនិងមានថាមពលគ្រប់គ្រាន់ដើម្បីដឹកនាំជីវិតឆ្ពោះទៅរកភាពជោគជ័យដោយសុវត្ថិភាពផងដែរឥឡូវនេះយើងនឹងទៅស្វែងយល់អំពីសម្រង់ចិត្តសាស្ត្រចំនួន33ឃ្លាដែលនឹងជួយបង្ហាញផ្លូវយើងឲ្យចេះប្រើប្រាស់គំនិតវិជ្ជមានឲ្យคล้ายទៅជាអាវុធដ៏មុតស្រួចសម្រាប់ការពារខ្លួនមិនមែនគ្រាន់តែជាខែលបិទបាំងភាពទន់ខ្សោយរបស់យើងនៅឡើយទី1ការគិតវិជ្ជមានមិនមែនជាការបិទភ្នែកមើលមិនឃើញបញ្ហានោះទេតែវាជាការបើកភ្នែកមើលទៅបញ្ហាហើយជឿជាក់ថាខ្លួនយើងមានសមត្ថភាពដោះស្រាយវាបានមនុស្សជាច្រើនតែងតែយល់ច្រឡំថាការគិតវិជ្ជមានគឺជាការធ្វើពុតជាមើលមិនឃើញទុក្ខកង្វល់ឬភាពលំបាកដែលកំពុងតែកើតមាននៅចំពោះមុខផ្ទុយទៅវិញការដែលយើងហ៊ានប្រឈមមុខនឹងការពិតនោះបើទោះបីជាវាជូរចត់យ៉ាងណាក្តីវាទើបហៅថាជាភាពក្លាហានពិតប្រាកដនៃស្មារតីដែលមានភាពរឹងមាំនៅពេលដែលយើងបើកភ្នែកមើលបញ្ហាឲ្យបានច្បាស់លាស់យើងនឹងអាចវិភាគរកឫសគល់ដើម្បីស្វែងរកដំណោះស្រាយឲ្យចំគោលដៅនិងកាន់តែមានប្រសិទ្ធភាពខ្ពស់បំផុតការជឿជាក់ទៅលើសមត្ថភាពខ្លួនឯងមិនមែនមានន័យថាយើងមើលស្រាលបញ្ហានោះទេតែវាជាកម្លាំងចលករដ៏អស្ចារ្យដែលជួយឲ្យយើងមិនបោះបង់ពាក់កណ្ដាលផ្លូវដូច្នេះចូលប្រើប្រាស់ការគិតវិជ្ជមានឲ្យคล้ายទៅជាអាវុធដើម្បីតស៊ូយកឈ្នះនៅឧបសគ្គមិនមែនប្រើវាជាកន្លែងលាក់ខ្លួនដើម្បីគេចវេះពីការទទួលខុសត្រូវនៅក្នុងជីវិតរបស់យើងឡើយ 2. សង្ឃឹមចំពោះលទ្ធផលល្អបំផុតវាជារឿងត្រឹមត្រូវប៉ុន្តែការមិនត្រៀមខ្លួនចំពោះលទ្ធផលដ៏អាក្រក់បំផុតគឺជាការធ្វេសប្រហែសការរស់នៅដោយមានក្តីសង្ឃឹមវាជាថាមពលដ៏សំខាន់ដែលជួយឲ្យយើងមានកម្លាំងចិត្តនិងមានភាពរីករាយនៅក្នុងការបំពេញកិច្ចការផ្សេងៗជារៀងរាល់ថ្ងៃប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយប្រសិនបើយើងមានក្តីសង្ឃឹមតែម្យ៉ាងដោយមិនបានគិតគូរទៅដល់ហានិភ័យដែលបានកើតឡើងនោះយើងអាចនឹងជួបគ្រោះថ្នាក់ធំដោយមិនដឹងខ្លួនអ្នកដែលមានបញ្ញាតែងតែមានផែនការបម្រុងទុកជានិច្ចដើម្បីការពារខ្លួននិងទ្រព្យសម្បត្តិនៅពេលដែលអ្វីៗមិនដំណើរការទៅតាមការរំពឹងទុករបស់ពួកគេការត្រៀមខ្លួនទទួលយកលទ្ធផលដែលអាក្រក់បំផុតវាមិនមែនមានន័យថាយើងជាមនុស្សដែលមានគំនិតទុតិយនិយមនោះទេតែវាជាការគ្រប់គ្រងស្ថានភាពនៃជីវិតប្រកបដោយភាពវៃឆ្លាតដូច្នេះការមានក្តីសង្ឃឹមខ្ពស់បូករួមជាមួយនឹងការត្រៀមខ្លួនឲ្យបានល្អិតល្អន់វាគឺជាគន្លឹះដែលនាំឲ្យយើងទទួលបានភាពជោគជ័យដោយសុវត្ថិភាពខ្ពស់បំផុត 3. ការផ្ដល់ឱកាសឲ្យអ្នកដទៃវាគឺជាទឹកចិត្តដ៏ប្រពៃប៉ុន្តែការផ្ដល់ឱកាសទៅដល់មនុស្សដែលមិនចេះកែប្រែវាគឺជាការធ្វើបាបខ្លួនឯងហើយការចេះអធ្យាស្រ័យនិងការផ្ដល់ឱកាសទី2ទៅដល់អ្នកដទៃវាគឺជាគុណធម៌ដ៏ខ្ពង់ខ្ពស់ដែលបង្ហាញពីសន្តានចិត្តសន្តោសប្រណីនិងភាពចាស់ទុំរបស់យើងប៉ុន្តែប្រសិនបើបុគ្គលនោះនៅតែបន្តធ្វើខុសនៅកំហុសដដែលដោយគ្មានការកែប្រែការផ្ដល់ឱកាសបន្តទៀតវានឹងលែងទៅជាអំពើល្អទៀតហើយតែវាคล้ายទៅជាការលើកទឹកចិត្តឲ្យពួកគេធ្វើខុសបន្តទៀតយើងត្រូវតែចេះស្រឡាញ់ខ្លួនឯងឲ្យបានគ្រប់គ្រាន់ដើម្បីដើរចេញពីទំនាក់ទំនងឬស្ថានភាពណាដែលបំផ្លាញក្តីសុខផ្លូវចិត្តរបស់យើងជារៀងរាល់ថ្ងៃការបដិសេធមិនផ្ដល់ឱកាសទៅដល់មនុស្សដែលមិនចេះកែខ្លួនវាគឺជាការដាក់ព្រំដែនដើម្បីការពារតម្លៃនិងពេលវេលាដ៏មានតម្លៃរបស់យើងចូលចងចាំថាយើងមិនអាចផ្លាស់ប្ដូរនរណាម្នាក់បានទេប្រសិនបើពួកគេមិនចង់ផ្លាស់ប្ដូរខ្លួនឯងដូច្នេះកុំចំណាយពេលជាមួយនឹងមនុស្សខុស 4. មនុស្សដែលមានគំនិតវិជ្ជមានវៃឆ្លាតមិនមែនជាមនុស្សដែលជឿជាក់ថាពិភពលោកនេះគ្មានមនុស្សអាក្រក់នោះទេតែពួកគេគឺជាមនុស្សដែលដឹងថាត្រូវការពារខ្លួនពីមនុស្សអាក្រក់ដោយរបៀបណាការមើលឃើញពិភពលោកក្នុងផ្លូវល្អវាមិនមែនមានន័យថាយើងត្រូវតែលុបបំបាត់ការប្រុងប្រយ័ត្ន
ចំពោះគ្រោះថ្នាក់ដែលកើតមានឡើងចំពោះខ្លួននោះទេមនុស្សវ័យឆ្លាតយល់ច្បាស់ថានៅក្នុងសង្គមតែងតែមានមនុស្សច្រើនប្រភេទដែលខ្លះមានបំណងល្អនិងខ្លះទៀតមានបំណងកេងប្រវ័ញ្ចឬចង់ធ្វើបាបមនុស្សជុំវិញខ្លួនពួកគេរៀនពីវិធីសង្កេតចិត្តមនុស្សនិងរៀបចំយុទ្ធសាស្ត្រដើម្បីការពារខ្លួនមិនឲ្យក្លាយជាជនរងគ្រោះនៃភាពស្លូតត្រង់របស់ខ្លួនឯងឡើយការមានបេះដូងបរិសុទ្ធគឺជារឿងល្អប៉ុន្តែការដែលមានខួរក្បាលដែលចេះវិភាគនិងបែងចែកល្អអាក្រក់គឺជារឿងចាំបាច់ដែលមិនអាចខ្វះបានភាពវិជ្ជមានពិតប្រាកដគឺកើតចេញពីការដឹងខ្លួនថាខ្លួនឯងមានសុវត្ថិភាពពីព្រោះយើងមានសមត្ថភាពមើលឃើញការពិតនិងចេះការពារខ្លួនឯងបានយ៉ាងល្អ5ញញឹមដាក់បញ្ហាដើម្បីកុំឲ្យ stress តែមិនមែនញញឹមហើយឈរមើលបញ្ហាឲ្យរីកធំដោយមិនធ្វើអ្វីសោះនោះទេស្នាមញញឹមគឺជាឱសថដ៏ស័ក្តិសិទ្ធិសម្រាប់កាត់បន្ថយភាពតានតឹងនិងជួយឲ្យខួរក្បាលរបស់យើងអាចគិតរកដំណោះស្រាយបានយ៉ាងល្អប្រសើរនៅក្នុងគ្រាដ៏លំបាកប៉ុន្តែការប្រើប្រាស់ស្នាមញញឹមដើម្បីបិទបាំងភាពភ័យខ្លាចឬដើម្បីគេចវេះពីការដោះស្រាយបញ្ហាវាគឺជាទង្វើនៃការកុហកខ្លួនឯងដែលនាំឲ្យស្ថានភាពកាន់តែធ្ងន់ធ្ងរទៅយើងត្រូវតែញញឹមដើម្បីប្រាប់ខ្លួនឯងថាយើងរឹងមាំប៉ុន្តែដៃជើងនិងខួរក្បាលរបស់យើងត្រូវតែធ្វើសកម្មភាពភ្លាមៗដើម្បីពន្លត់ភ្លើងនៃបញ្ហាទាំងនោះបញ្ហាប្រៀបបីដូចជាភ្លើងអញ្ចឹងបើយើងគ្រាន់តែឈរញញឹមដាក់វាក៏នឹងឆេះរាលដាលកាន់តែខ្លាំងឡើងប៉ុន្តែបើយើងញញឹមហើយយើងយកទឹកមកពន្លត់នោះទើបជាការដោះស្រាយបញ្ហាដ៏ត្រឹមត្រូវដូច្នេះចូលរក្សាចិត្តឲ្យត្រជាក់ឲ្យដូចទឹកតែត្រូវមានសកម្មភាពដ៏រហ័សរហួននិងម៉ឺងម៉ាត់ដើម្បីកម្ចាត់នៅរាល់ឧបសគ្គ6ការអត់ធ្មត់គឺជារឿងល្អប៉ុន្តែត្រូវចេះបែងចែកឲ្យដាច់រវាងការអត់ធ្មត់ដើម្បីភាពជោគជ័យនិងការទ្រាំទាំងល្ងង់ខ្លៅនៅក្នុងទំនាក់ទំនងដែលគ្មានផ្លូវចេញការអត់ធ្មត់គឺជាគុណសម្បត្តិដែលមិនអាចខ្វះបានសម្រាប់ការសម្រេចគោលដៅធំៗនៅក្នុងជីវិតព្រោះផ្លូវទៅរកភាពជោគជ័យតែងតែពោរពេញទៅដោយឧបសគ្គប៉ុន្តែការអត់ធ្មត់វានឹងមានតម្លៃលុះត្រាណាតែវាត្រូវបានប្រើប្រាស់នៅក្នុងស្ថានភាពដែលមានក្តីសង្ឃឹមនិងមានទិសដៅច្បាស់លាស់ប្រសិនបើយើងកំពុងតែទ្រាំនៅក្នុងទំនាក់ទំនងដែលពោរពេញទៅដោយការឈឺចាប់ការងារដែលគ្មានអនាគតនោះមិនមែនជាការអត់ធ្មត់ទេតែវាជាការភ័យខ្លាចក្នុងការផ្លាស់ប្ដូរបញ្ញាដែលភ្លឺស្វាងវានឹងជួយយើងឲ្យដឹងថានៅពេលណាដែលយើងគួរតែស៊ូទ្រាំបន្តទៀតនិងពេលណាដែលយើងគួរតែកាត់ចិត្តដើរចេញដើម្បីទៅរកផ្លូវថ្មីការដើរចេញពីកន្លែងដែលមិនផ្ដល់តម្លៃឲ្យយើងវាមិនមែនជាការបោះបង់ចោលនោះទេតែវាជាការគោរពខ្លួនឯងនិងការជ្រើសរើសផ្លូវដែលមានពន្លឺជាងនេះ7ជឿជាក់ទៅលើខ្លួនឯងគឺដឹងថាខ្លួនឯងពូកែត្រង់ណានិងខ្សោយត្រង់ណាមិនមែនចេះតែតាំងខ្លួនឯងថាចេះគ្រប់រឿងដោយគ្មានមូលដ្ឋាននោះទេការជឿជាក់ទៅលើខ្លួនឯងដែលត្រឹមត្រូវគឺការចេញពីការស្គាល់ខ្លួនឯងច្បាស់លាស់មិនមែនការចេញពីអំនួតដែលគ្មានមូលដ្ឋាននោះទេមនុស្សដែលមានភាពជឿជាក់ពិតប្រាកដពួកគេហ៊ានទទួលស្គាល់ចំណុចខ្សោយរបស់ខ្លួនឯងហើយត្រៀមខ្លួនជានិច្ចក្នុងការរៀនសូត្របន្ថែមពីអ្នកដទៃដើម្បីបំពេញចន្លោះប្រហោងរបស់ខ្លួនការតាំងខ្លួនឯងថាចេះគ្រប់រឿងទាំងដែលខ្លួនឯងមិនចេះវាគឺជាភាពល្ងង់ខ្លៅដែលបិទបាំងផ្លូវនៃភាពរីកចម្រើននិងធ្វើឲ្យបាត់បង់ទំនុកចិត្តពីអ្នកដទៃនៅពេលដែលយើងដឹងថាខ្លួនឯងខ្លាំងត្រង់ណាហើយយើងអាចប្រើប្រាស់វាឲ្យអស់ពីលទ្ធភាពហើយនៅពេលដែលយើងដឹងថាយើងខ្សោយត្រង់ណាហើយយើងអាចស្វែងរកជំនួយឲ្យបានត្រឹមត្រូវដើម្បីកែតម្រូវចំណុចខ្សោយមួយនោះនេះគឺជាតុល្យភាពនៃចិត្តសាស្ត្រដែលធ្វើឲ្យមនុស្សម្នាក់ក្លាយជាបុគ្គលដែលមានសមត្ថភាពពិតប្រាកដនិងគួរឲ្យគោរពបំផុត8ការមិនតបតនឹងពាក្យសម្ដីអវិជ្ជមានគឺជាភាពចាស់ទុំប៉ុន្តែការបណ្ដោយឲ្យគេជន់ឈ្លីព្រំដែនផ្ទាល់ខ្លួនរបស់យើងវាគឺជាភាពទន់ខ្សោយការរក្សាភាពស្ងៀមស្ងាត់នៅចំពោះមុខការរិះគន់ដែលគ្មានន័យឬពាក្យជេរប្រមាថវាគឺជាសញ្ញានៃភាពរឹងមាំខាងផ្លូវចិត្តដែលមិនរង្គោះរង្គើប៉ុន្តែមានខ្សែបន្ទាត់មួយរវាងការមិនតបតដោយសន្តិវិធីនិងការអនុញ្ញាតឲ្យគេបំពានសិទ្ធិឬក៏កិត្តិយសរបស់យើងហួសហេតុប្រសិនបើទង្វើរបស់អ្នកដទៃចាប់ផ្ដើមប៉ះពាល់ទៅដល់សុខុមាលភាពឬតម្លៃផ្ទាល់ខ្លួនរបស់យើងត្រូវតែហ៊ានបញ្ចេញមតិប្រតិកម្មដើម្បីការពារព្រំដែននៃខ្សែបន្ទាត់របស់យើងការកំណត់ព្រំដែនវាមិនមែនជាការបង្កជម្លោះនោះទេតែវាជាការបង្រៀនអ្នកដទៃឲ្យចេះគោរពយើងនិងដឹងពីរបៀបប្រស្រ័យទាក់ទងជាមួយយើងភាពចាស់ទុំពិតប្រាកដគឺជាការជ្រើសរើសថាពេលណាគួរនៅស្ងៀមដើម្បីសន្តិភាពនិងពេលណាគួរតែបន្លឺសំឡេងដើម្បីយុត្តិធម៌ផ្ទាល់ខ្លួនរបស់យើង9គិតល្អចំពោះអ្នកដទៃដើម្បីសន្តិភាពផ្លូវចិត្ត
ប៉ុន្តែកុំទុកចិត្តគេពេករហូតដល់បាត់បង់ការប្រុងប្រយ័ត្នការបណ្ដុះគំនិតល្អនិងចិត្តមេត្តាធម៌ចំពោះអ្នកដទៃវាគឺជាវិធីសាស្ត្រដ៏ល្អប្រសើរក្នុងការកសាងសេចក្តីសុខផ្លូវចិត្តនិងកាត់បន្ថយភាពក្តៅក្រហាយបើទោះបីជាយ៉ាងណាក៏ដោយនៅក្នុងទំនាក់ទំនងនៅក្នុងសង្គមនេះការផ្ដល់សេចក្តីទុកចិត្តត្រូវតែធ្វើឡើងជាដំណាក់កាលដោយផ្អែកទៅលើពេលវេលានិងទង្វើជាក់ស្ដែងរបស់បុគ្គលនោះការទុកចិត្តនរណាម្នាក់ទាំងងងឹតងងុលដោយគ្មានការពិចារណាអាចនឹងធ្វើឲ្យយើងក្លាយជាជនរងគ្រោះនៃការបោកប្រាស់ឬទទួលរងការក្បត់ទំនុកចិត្តនៅថ្ងៃណាមួយយើងអាចធ្វើល្អដាក់មនុស្សគ្រប់គ្នាបានប៉ុន្តែយើងមិនចាំបាច់ត្រូវប្រគល់គុណសោនៃជីវិតឬក៏អាចកំបាំងរបស់យើងឲ្យទៅមនុស្សគ្រប់គ្នានោះទេការចេះរក្សាចម្ងាយសុវត្ថិភាពផ្លូវចិត្តវាគឺជាសិល្បៈនៃការរស់នៅដែលជួយឲ្យយើងមានទំនាក់ទំនងល្អដែលមិនមានវិប្បដិសារី10ធ្វើល្អដោយមិនសង្ឃឹមផលតបស្នងវាគឺជាគុណធម៌ដ៏ល្អរបស់យើងប៉ុន្តែបើយើងធ្វើល្អដាក់មនុស្សដែលមិនចេះដឹងគុណម្ដងហើយម្ដងទៀតនេះហៅថាគ្មានការពិចារណាការធ្វើល្អដោយចិត្តបរិសុទ្ធគឺជាប្រភពនៃបុណ្យកុសលនិងជាការលើកកម្ពស់តម្លៃនៃមនុស្សជាតិដែលគួរឲ្យគោរពបំផុតប៉ុន្តែយើងក៏ត្រូវតែប្រើប្រាស់បញ្ញាដើម្បីពិនិត្យមើលថាតើអំពើល្អរបស់យើងកំពុងតែត្រូវបានគេឲ្យតម្លៃឬកំពុងតែត្រូវបានគេកេងប្រវ័ញ្ចយ៉ាងអយុត្តិធម៌ប្រសិនបើយើងនៅតែបន្តលះបង់ដើម្បីមនុស្សដែលមើលមិនឃើញពីតម្លៃរបស់យើងវាប្រៀបបីដូចជាការចាក់ទឹកចូលទៅក្នុងកែវដែលមានបាតធ្លុងចឹងដែរការបញ្ឈប់ការធ្វើល្អដាក់មនុស្សដែលមិនសមនឹងទទួលបានវាមិនមែនមានន័យថាយើងជាមនុស្សចិត្តអាក្រក់នោះទេតែយើងកំពុងតែរក្សាធម៌ពលដើម្បីទៅជួយអ្នកដែលត្រូវការពិតប្រាកដចូលធ្វើល្អដោយមានសតិសម្បញ្ញៈដើម្បីឲ្យអំពើល្អនោះផ្ដល់ផលប្រយោជន៍ពិតប្រាកដទាំងចំពោះគេនិងចំពោះខ្លួនឯង11សុទិដ្ឋិនិយមដែលគ្មានផែនការសកម្មភាពច្បាស់លាស់គឺគ្រាន់តែជាការស្រមើស្រមៃប៉ុណ្ណោះការមានគំនិតសុទិដ្ឋិនិយមគឺជាចំណុចចាប់ផ្ដើមដ៏ល្អដែលជាការបង្កើតក្តីស្រមៃក៏ប៉ុន្តែវាមិនមែនជាយានជំនិះដែលនាំយើងទៅដល់គោលដៅនោះទេបើគ្មានការរៀបចំផែនការការដាក់វិន័យនិងការអនុវត្តជាក់ស្ដែងទេក្តីសង្ឃឹមនោះវានឹងរសាត់បាត់ទៅវិញដូចជាផ្សែងមនុស្សជោគជ័យប្រើប្រាស់សុទិដ្ឋិនិយមដើម្បីបំផុសគំនិតប៉ុន្តែពួកគេប្រើប្រាស់ផែនការយុទ្ធសាស្ត្រដើម្បីប្រែក្លាយគំនិតឲ្យទៅជាលទ្ធផលជាក់ស្ដែងការអង្គុយរងចាំសំណាងដោយគ្រាន់តែគិតថាអ្វីៗវានឹងល្អប្រសើរវាគឺជាការខ្ជះខ្ជាយពេលវេលាដែលមិនអាចយកមកវិញបានឡើយដូច្នេះចូលកែប្រែសុទិដ្ឋិនិយមរបស់អ្នកឲ្យคล้ายទៅជាសកម្មភាពនិយមទើបក្តីស្រមៃរបស់យើងអាចคล้ายទៅជាការពិតបាន12ការពេញចិត្តនៅអ្វីដែលខ្លួនមានគឺជាគន្លឹះនៃក្តីសុខប៉ុន្តែវាមិនមែនមានន័យថាយើងត្រូវតែបោះបង់មហិច្ឆតាក្នុងការអភិវឌ្ឍខ្លួននោះទេការស្កប់ស្កល់ឬសន្តោសប្រណីគឺជាធម៌ដែលជួយឲ្យចិត្តរបស់យើងបានស្ងប់មិនច្រណែនឈ្នានីសនិងចេះរីករាយជាមួយនឹងបច្ចុប្បន្នភាពរបស់យើងប៉ុន្តែការយល់ច្រឡំថាការពេញចិត្តវាមានន័យថាត្រូវតែឈប់ខិតខំប្រឹងប្រែងគឺជាការបកស្រាយដែលនាំឲ្យជីវិតរបស់យើងធ្លាក់ចុះនិងគ្មានភាពរីកចម្រើនយើងអាចមានក្តីសុខជាមួយនឹងផ្ទះដ៏តូចមួយដែលយើងកំពុងតែមានរាល់ថ្ងៃនេះប៉ុន្តែយើងនៅតែអាចប្រឹងប្រែងធ្វើការដើម្បីសាងសង់ផ្ទះធំជាងនេះនៅថ្ងៃស្អែកដើម្បីគ្រួសារយើងបានមហិច្ឆតាក្នុងការអភិវឌ្ឍខ្លួនឯងគឺជាកម្លាំងជំរុញឲ្យសង្គមជាតិរីកចម្រើនដរាបណាវាមិនធ្វើឲ្យយើងបាត់បង់សេចក្តីសុខនៅក្នុងពេលបច្ចុប្បន្នរបស់យើងតុល្យភាពដ៏ល្អបំផុតគឺជាការរីករាយនឹងអ្វីដែលយើងមានហើយខិតខំដើម្បីអ្វីដែលយើងចង់បានដោយមិនដាក់សម្ពាធទៅលើខ្លួនឯងហួសហេតុខ្លាំងពេក13កុំបណ្ដោយឲ្យពាក្យថាមិនអីទេខ្លាចជាលេសក្នុងការទទួលយកភាពបរាជ័យឬការកេងប្រវ័ញ្ចពីអ្នកដទៃពាក្យថាមិនអីទេគឺជាពាក្យដែលមានប្រជាប្រិយភាពសម្រាប់បង្ហាញពីការអធ្យាស្រ័យនិងការមិនប្រកាន់ទោសពៃនៅក្នុងសង្គមក៏ប៉ុន្តែប្រសិនបើយើងប្រើវាញឹកញាប់ពេកចំពោះកំហុសដែលខ្លួនបានធ្វើឬចំពោះការរំលោភបំពានពីអ្នកដទៃវានឹងคล้ายទៅជាថ្នាំពុលសម្រាប់ជីវិតរបស់យើងការនិយាយថាមិនអីទេទាំងដែលនៅក្នុងចិត្តឈឺចាប់ឬទាំងដែលខាតបង់ប្រយោជន៍យ៉ាងធ្ងន់ធ្ងរគឺជាការបង្រៀនខ្លួនឯងឲ្យក្លាយជាមនុស្សទន់ជ្រាយនិងជាមនុស្សគ្មានតម្លៃយើងត្រូវតែហ៊ាននិយាយថាមានបញ្ហាឬធ្វើអញ្ចឹងមិនបានទេនៅពេលណាដែលមានរឿងមិនត្រឹមត្រូវកើតឡើងយើងធ្វើបែបនេះដើម្បីកែតម្រូវស្ថានភាពនោះឲ្យប្រសើរឡើងការហ៊ានទទួលស្គាល់ថាមានបញ្ហាវាគឺជាជំហានដំបូងនៃការដោះស្រាយបញ្ហានិងការការពារផលប្រយោជន៍ដ៏ត្រឹមត្រូវរបស់យើង
14គិតវិជ្ជមានគឺជាការទទួលស្គាល់ការពិតដែលឈឺចាប់ហើយប្រើវាជាមេរៀនមិនមែនជាការខំប្រឹងកុហកខ្លួនឯងថាវាមិនដែលកើតឡើងនោះទេចិត្តសាស្ត្រនៃការគិតវិជ្ជមានវាមិនមែនជាការលុបបំបាត់ការចងចាំនៅរឿងអាក្រក់ចេញពីខួរក្បាលដូចជាកុំព្យូទ័រនោះទេវាគឺជាដំណើរការនៃការផ្លាស់ប្ដូរទស្សនៈរបស់យើងចំពោះរឿងរ៉ាវនៅក្នុងអតីតកាលពីការឈឺចាប់ឲ្យទៅជាបទពិសោធន៍ដ៏មានតម្លៃនៅពេលដែលយើងទទួលស្គាល់ការពិតថាការបរាជ័យវាបានកើតឡើងពិតមែនយើងនឹងឈប់រស់នៅក្នុងភាពស្រមើស្រមៃហើយយើងចាប់ផ្ដើមវិភាគរកមូលហេតុដើម្បីកុំឲ្យវាកើតឡើងដដែលការកុហកខ្លួនឯងដែលថាអ្វីនឹងល្អប្រសើរទាំងដែលវាមិនអាចវានឹងបង្កើតជាការគៀបសង្កត់ផ្លូវចិត្តដែលនឹងផ្ទុះឡើងនៅថ្ងៃក្រោយភាពរឹងមាំពិតប្រាកដគឺជាសមត្ថភាពក្នុងការនិយាយថាខ្ញុំធ្លាប់បរាជ័យប៉ុន្តែខ្ញុំបានរៀនពីវាហើយខ្ញុំនឹងមិនឲ្យវាកើតឡើងម្ដងទៀតឡើយ15ចិត្តល្អត្រូវមានព្រំដែនបើមិនដូច្នោះទេយើងនឹងคล้ายទៅជាធុងសម្រាមសម្រាប់អ្នកដទៃចាក់បញ្ហាចូលហើយមនុស្សដែលមានចិត្តល្អហួសហេតុពេកតែងតែទាក់ទាញមនុស្សដែលមានបញ្ហាច្រើនឲ្យចូលមកក្នុងជីវិតព្រោះពួកគេងាយស្រួលនឹងទទួលយកសំណូមពរពីមនុស្សជុំវិញខ្លួនប្រសិនបើអ្នកចេះតែបើកទ្វារចិត្តទទួលស្ដាប់និងដោះស្រាយបញ្ហាឲ្យគេគ្រប់គ្នាដោយមិនគិតពីខ្លួនឯងអ្នកនឹងក្លាយទៅជាកន្លែងដែលគេមករំសាយទុករួចហើយក៏ដើរចេញទៅវិញការធ្វើជាធុងសម្រាមអារម្មណ៍ឲ្យអ្នកដទៃវានឹងធ្វើឲ្យយើងពោពេញទៅដោយថាមពលអវិជ្ជមានហើយយើងនឹងគ្មានកម្លាំងដើម្បីដោះស្រាយបញ្ហាផ្ទាល់ខ្លួនរបស់ខ្លួនឯងឡើយយើងត្រូវតែចេះបិទទ្វាររបស់យើងខ្លះនៅពេលដែលយើងហត់នឿយនិងត្រូវចេះបដិសេធចំពោះរឿងរ៉ាវណាដែលមិនពាក់ព័ន្ធនឹងយើងដើម្បីរក្សាសុខភាពផ្លូវចិត្តរបស់យើងឲ្យល្អការកំណត់ព្រំដែនគឺជាការគោរពខ្លួនឯងហើយវាក៏ជួយឲ្យអ្នកដទៃរៀនទទួលខុសត្រូវទៅលើជីវិតរបស់ពួកគេផងដែរ16ការដឹងគុណនៅរាល់ឧបសគ្គគឺជារឿងល្អប៉ុន្តែកុំបង្កើតឧបសគ្គដាក់ខ្លួនឯងដោយការសម្រេចចិត្តខុសទស្សនវិជ្ជាដែលបង្រៀនយើងឲ្យចេះដឹងគុណនៅឧបសគ្គគឺដើម្បីឲ្យយើងមើលឃើញឱកាសនៅក្នុងការរីកចម្រើនដែលលាក់នៅក្នុងការលំបាកទាំងនោះប៉ុន្តែយើងមិនត្រូវយកទស្សនៈទាំងនោះមកធ្វើជាលេសដើម្បីបិទបាំងភាពល្ងង់ខ្លៅឬការសម្រេចចិត្តរបស់យើងដោយខ្វះការពិចារណានោះទេឧបសគ្គខ្លះកើតឡើងដោយធម្មជាតិប៉ុន្តែឧបសគ្គខ្លះកើតឡើងគឺព្រោះតែយើងខ្ជិលហើយយើងធ្វើប្រហែសឬក៏យើងរឹងរូសមិនស្ដាប់ហេតុផលជាដើមយើងមិនគួរមានមោទនភាពចំពោះទុក្ខលំបាកដែលយើងបង្កើតឡើងដោយខ្លួនឯងនោះទេតែយើងគួរតែកែតម្រូវទម្លាប់អាក្រក់ទាំងនោះជាបន្ទាន់បញ្ញាគឺស្ថិតនៅលើការចេះបែងចែកថាទុក្ខណាគឺជាមេរៀនពីព្រហ្មលិខិតហើយទុក្ខណាគឺជាផលវិបាកនៃកំហុសផ្ទាល់ខ្លួនដែលត្រូវតែលុបបំបាត់17ជឿជាក់ថាថ្ងៃស្អែកនឹងល្អប្រសើរតែត្រូវធ្វើសកម្មភាពនៅថ្ងៃនេះឲ្យអស់ពីលទ្ធភាពជំនឿដែលថាថ្ងៃស្អែកនឹងល្អប្រសើរគឺជាពន្លឺនៃក្តីសង្ឃឹមប៉ុន្តែពន្លឺនេះវានឹងមិនអាចបំភ្លឺជីវិតរបស់យើងបានទេបើយើងមិនដុតទៀននៃសកម្មភាពរបស់យើងនៅថ្ងៃនេះអនាគតមិនមែនជាអ្វីដែលនឹងកើតឡើងដោយចៃដន្យនោះទេតែវាគឺជាលទ្ធផលនៃអ្វីដែលយើងកំពុងតែសាបព្រោះនៅក្នុងពេលបច្ចុប្បន្ននេះឯងប្រសិនបើថ្ងៃនេះយើងខ្ជិលច្រអូសថ្ងៃស្អែកនឹងក្លាយទៅជាថ្ងៃដែលពោរពេញទៅដោយវិបដិសារីនិងភាពខ្វះខាតជាមិនខានការយកចិត្តទុកដាក់ធ្វើរឿងតូចៗនៅថ្ងៃនេះឲ្យបានល្អបំផុតវាគឺជាមធ្យោបាយតែមួយគត់ដើម្បីធានាថាអនាគតវានឹងស្រស់បំព្រងដូចក្តីប្រាថ្នាដូច្នេះចូលកុំផ្ញើជីវិតរបស់យើងទៅលើថ្ងៃស្អែកដែលមិនទាន់មកដល់តែត្រូវកសាងជីវិតដោយដៃទាំងពីររបស់យើងនៅថ្ងៃនេះ18ការមើលឃើញចំណុចល្អរបស់អ្នកដទៃវាជារឿងដែលយើងគួរធ្វើតែហាមមើលរំលងចំណុចគ្រោះថ្នាក់ដែលគេអាចបង្កមកលើយើងដូចគ្នាការផ្ដោតទៅលើចំណុចល្អរបស់អ្នកដទៃជួយឲ្យយើងមានទំនាក់ទំនងល្អនិងកាត់បន្ថយការរើសអើងនៅក្នុងសង្គមបានយ៉ាងច្រើនប៉ុន្តែមនុស្សម្នាក់អាចមានទាំងចំណុចល្អដែលគួរឲ្យស្រឡាញ់និងចំណុចគ្រោះថ្នាក់ដែលអាចនឹងបំផ្លាញយើងក្នុងពេលតែមួយឧទាហរណ៍មិត្តភក្តិម្នាក់គឺអាចជាមនុស្សដែលពូកែលេងសើចដែលវាជាចំណុចល្អប៉ុន្តែគេក៏អាចជាមនុស្សដែលមិនចេះរក្សាការសម្ងាត់ដែលវាជាគ្រោះថ្នាក់សម្រាប់យើងដូចគ្នាការមើលរំលងចំណុចគ្រោះថ្នាក់ដោយសារតែការលងនឹងចំណុចល្អវាគឺជាការបើកចំហឲ្យមានការក្បត់ឬការខកចិត្តនៅថ្ងៃក្រោយមនុស្សឆ្លាតគេចេះកោតសរសើរពីចំណុចល្អតែនៅក្នុងពេលជាមួយគ្នានោះក៏មានវិធានការការពារខ្លួនពីចំណុចអាក្រក់របស់បុគ្គលនោះផងដែរ
19ការលើកលែងទោសគឺដើម្បីរំដោះចិត្តខ្លួនឯងពីភ្លើងកំហឹងតែវាមិនមែនមានន័យថាយើងត្រូវតែត្រឡប់ទៅស្និទ្ធស្នាលជាមួយអ្នកដែលធ្លាប់ចាក់យើងពីក្រោយខ្នងនោះទេមនុស្សជាច្រើនយល់ច្រឡំថាការលើកលែងទោសគឺមានន័យថាយើងត្រូវតែផ្សះផ្សាទំនាក់ទំនងឲ្យដូចដើមវិញគ្រប់យ៉ាងតាមពិតទៅការលើកលែងទោសវាគឺជាដំណើរការផ្ទៃក្នុងរបស់ចិត្តយើងដើម្បីពន្លត់ភ្លើងកំហឹងគុំគួនដែលកំពុងដុតរោលចិត្តរបស់យើងឲ្យវាមកត្រជាក់វិញប៉ុន្តែការជឿទុកចិត្តនេះវាគឺជាដំណើរការដាច់ដោយឡែកមួយទៀតដែលទាមទារឲ្យភាគីម្ខាងទៀតបង្ហាញពីភាពស្មោះត្រង់ជាថ្មីប្រសិនបើអ្នកដែលធ្លាប់ធ្វើបាបយើងពួកគេមិនបានកែខ្លួនទេការត្រឡប់ទៅស្និទ្ធស្នាលជាមួយពួកគេដូចដើមវិញវាគឺជាការដើរចូលទៅក្នុងរូងខ្លាម្ដងទៀតដោយគ្មានអាវុធយើងអាចលើកលែងទោសឲ្យគេដើម្បីសេចក្តីសុខរបស់យើងបានប៉ុន្តែយើងត្រូវតែស្រឡាញ់ខ្លួនឯងឲ្យបានច្រើនជាងការចង់បានទំនាក់ទំនងនោះត្រឡប់មកវិញ20វិជ្ជមានបែបវៃឆ្លាតគឺការហ៊ាននិយាយថាទេចំពោះអ្វីដែលធ្វើឲ្យជីវិតរបស់យើងធ្លាក់ចុះបើទោះបីវាជាសំណើរបស់មនុស្សដែលយើងស្រឡាញ់ក៏ដោយការយល់ចិត្តវាគឺជាផ្នែកមួយនៃការគិតវិជ្ជមានប៉ុន្តែការយល់ចិត្តដោយគ្មានបញ្ញាវានឹងធ្វើឲ្យយើងបាត់បង់អត្តសញ្ញាណរបស់ខ្លួនឯងនៅពេលដែលមនុស្សជាទីស្រឡាញ់របស់យើងស្នើសុំឲ្យយើងធ្វើអ្វីមួយដែលខុសសិលធម៌ឬប៉ះពាល់ទៅដល់អនាគតរបស់យើងការហ៊ាននិយាយថាទេគឺជាទង្វើនៃក្តីស្រឡាញ់ដ៏ពិតប្រាកដវាបង្ហាញថាយើងមានគោលជំហរដ៏រឹងមាំហើយយើងមិនចង់ឲ្យពួកគេនិងខ្លួនយើងធ្លាក់ចូលទៅក្នុងរឿងមិនល្អនោះទេការបដិសេធវាមិនមែនជាការកាត់ផ្ដាច់មនោសញ្ចេតនាទេតែវាជាការតម្រង់ទិសដៅនៃទំនាក់ទំនងរបស់យើងឲ្យដើរទៅលើផ្លូវដែលត្រឹមត្រូវនិងមានសុខភាពល្អយូរអង្វែងមនុស្សដែលស្រឡាញ់គ្នាពិតប្រាកដពួកគេនឹងគោរពការសម្រេចចិត្តរបស់យើងដែលចង់រក្សាតម្លៃនិងសេចក្តីល្អរបស់យើងដូចគ្នា21កុំយកលេសថាប្រេងវាសនាមកបិទបាំងភាពខ្ជិលច្រអូសឬកំហុសដែលខ្លួនមិនប្រងកែការជឿទៅលើប្រេងវាសនាអាចជួយឲ្យចិត្តរបស់យើងស្ងប់នៅពេលដែលជួបទុក្ខសោកឬរឿងដែលហួសពីសមត្ថភាពដែលយើងអាចគ្រប់គ្រងប៉ុន្តែវានឹងក្លាយជាគ្រោះថ្នាក់នៅពេលដែលមនុស្សប្រើវាជាលេសដើម្បីបោះបង់ការទទួលខុសត្រូវចំពោះជីវិតរបស់ខ្លួនឯងប្រសិនបើយើងក្រព្រោះតែយើងមិនខំឬយើងឈឺព្រោះតែយើងមិនថែសុខភាពនោះមិនមែនជាកំហុសនៃប្រេងវាសនាទេតែវាជាលទ្ធផលនៃទង្វើរបស់យើងការទម្លាក់កំហុសទៅលើវាសនាវានឹងធ្វើឲ្យយើងបាត់បង់អំណាចនៅក្នុងការផ្លាស់ប្ដូរស្ថានភាពហើយនឹងធ្វើឲ្យយើងនៅត្រឹងមួយកន្លែងយកទទួលស្គាល់ថាដៃទាំងពីររបស់យើងគឺជាអ្នកសរសេរវាសនាពិតប្រាកដទើបយើងមានក្តីសង្ឃឹមក្នុងការផ្លាស់ប្ដូរជីវិតរបស់ខ្លួនឯងបាន22ការស្រឡាញ់ខ្លួនឯងវាមិនមែនជាភាពអាត្មានិយមនោះទេតែវាជាការសាងគ្រឹះដ៏រឹងមាំដើម្បីអាចស្រឡាញ់អ្នកដទៃឲ្យបានត្រឹមត្រូវសង្គមជាច្រើនតែងតែបង្រៀនយើងឲ្យលះបង់ដើម្បីអ្នកដទៃរហូតដល់យើងភ្លេចគិតគូរពីតម្រូវការរបស់ខ្លួនឯងហើយចាត់ទុកថាការស្រឡាញ់ខ្លួនឯងគឺជារឿងអាត្មានិយមប៉ុន្តែការពិតប្រសិនបើយើងមិនមានសេចក្តីសុខឬក៏យើងមិនមានថាមពលនៅក្នុងខ្លួនយើងទេយើងក៏មិនអាចចែករំលែកក្តីសុខនោះទៅកាន់អ្នកដទៃបានដែរការថែរក្សាសុខភាពផ្លូវចិត្តនិងផ្លូវកាយរបស់ខ្លួនឯងឲ្យរឹងមាំគឺជាការបញ្ចូលថាមពលដើម្បីឲ្យយើងនឹងអាចបម្រើគ្រួសារនិងសង្គមបានយូរអង្វែងនៅពេលដែលយើងពេញចិត្តនឹងខ្លួនយើងនឹងមិនរំពឹងឬក៏មិនទាមទារក្តីស្រឡាញ់ពីអ្នកដទៃហួសហេតុដែលនាំឲ្យទំនាក់ទំនងមានបញ្ហានោះឡើយដូច្នេះការស្រឡាញ់ខ្លួនឯងវាគឺជាកាតព្វកិច្ចដំបូងដែលយើងត្រូវធ្វើមុននឹងយើងទៅស្រឡាញ់ពិភពលោកទាំងមូលបាន23សន្តិភាពផ្លូវចិត្តវាមិនមែនមានន័យថាយើងគេចពីបញ្ហាគ្រប់យ៉ាងតែវាមានន័យថាចិត្តគឺនៅតែស្ងប់បើទោះបីជាកំពុងដោះស្រាយនៅក្នុងភាពព្យុះភ្លៀងនោះក៏ដោយមនុស្សជាច្រើនស្វែងរកសន្តិភាពដោយការព្យាយាមរត់គេចពីភាពវឹកវរឬទៅសំងំនៅកន្លែងស្ងាត់តែម្នាក់ឯងប៉ុន្តែសន្តិភាពពិតប្រាកដវាគឺជាស្ថានភាពនៃចិត្តដែលមិនរង្គោះរង្គើបើទោះបីជានៅកណ្ដាលហ្វូងមនុស្សឬនៅកណ្ដាលនៃវិបត្តិដ៏ធ្ងន់ធ្ងរក៏ដោយវាគឺជាសមត្ថភាពក្នុងការរក្សាលំនឹងអារម្មណ៍ដោយមិនស្លន់ស្លោហើយនឹងប្រើប្រាស់បញ្ញាដើម្បីដោះស្រាយបញ្ហាម្ដងមួយដោយភាពជឿជាក់ប្រសិនបើសន្តិភាពរបស់យើងអាចបាត់បង់ដោយសារតែពាក្យសម្ដីរបស់អ្នកដទៃនោះគឺវាមានន័យថាវាគឺជាសន្តិភាពដែលផុយស្រួយបំផុត
ការវឹកហាត់ចិត្តឲ្យស្ងប់នៅក្នុងស្ថានភាពដ៏តានតឹងវាគឺជាកំពូលនៃវិជ្ជាចិត្តសាស្ត្រដែលនាំមកនូវជ័យជំនះនៅក្នុងជីវិត24មនុស្សវិជ្ជមានមិនមែនជាមនុស្សដែលមិនចេះយំនោះទេតែជាមនុស្សដែលហ៊ានយំដើម្បីរំសាយទុក្ខហើយក្រោកឈរឡើងវិញបានភ្លាមៗការបង្ហាញអារម្មណ៍ឈឺចាប់តាមរយៈការយំវាមិនមែនជាសញ្ញានៃភាពទន់ខ្សោយនោះទេតែវាជាយន្តការធម្មជាតិរបស់រាងកាយក្នុងការកាត់បន្ថយសម្ពាធមនុស្សដែលព្យាយាមទប់ទឹកភ្នែកនិងធ្វើពុតជារឹងមាំគឺជាអ្នកដែលកំពុងសន្សំជំងឺផ្លូវចិត្តដោយមិនដឹងខ្លួនមនុស្សវិជ្ជមានទទួលស្គាល់អារម្មណ៍របស់ខ្លួនឯងហើយពួកគេអនុញ្ញាតឲ្យខ្លួនឯងសោកសៅមួយគ្រាដើម្បីលាងជម្រះចិត្តប៉ុន្តែអ្វីដែលពួកគេធ្វើគឺខុសពីអ្នកដទៃគឺពួកគេមិនបណ្ដោយឲ្យទឹកភ្នែកនោះពន្លិចជីវិតរបស់ពួកគេឡើយពួកគេជូរទឹកភ្នែកហើយដកដង្ហើមវែងៗរួចក៏បន្តដំណើរទៅមុខទៀតដោយក្តីសង្ឃឹមនិងមានភាពរឹងមាំជាងមុន25ការស្ដាប់យោបល់របស់អ្នកដទៃវាគឺជារឿងល្អប៉ុន្តែត្រូវចេះវិភាគថាយោបល់ណាគឺជាការរិះគន់ដើម្បីកែលម្អហើយយោបល់ណាគឺជាការច្រណែនដើម្បីបំផ្លាញយើងនៅក្នុងសង្គមបច្ចុប្បន្នគឺមនុស្សគ្រប់គ្នាអាចបញ្ចេញមតិបានយើងនឹងទទួលបានព័ត៌មានហើយនឹងយោបល់ជាច្រើនរាប់មិនអស់ជារៀងរាល់ថ្ងៃប្រសិនបើយើងបើកចិត្តទទួលយកគ្រប់ពាក្យសម្ដីដោយគ្មានការច្រោះយើងនឹងក្លាយទៅជាមនុស្សដែលវិលវល់ហើយនឹងបាត់បង់ទំនុកចិត្តចំពោះខ្លួនឯងយើងត្រូវតែមានតម្រង់បញ្ញាដើម្បីបែងចែកថាតើមតិមួយណាដែលវាមានហេតុផលត្រឹមត្រូវសម្រាប់កែលម្អនិងមួយណាជាពាក្យសម្ដីដែលកើតចេញពីចិត្តគំនិតអវិជ្ជមានរបស់អ្នកនិយាយការរិះគន់ដើម្បីស្ថាបនាតែងតែមកជាមួយនៅដំណោះស្រាយចំណែកឯការរិះគន់ដើម្បីបំផ្លាញវាតែងតែមកជាមួយនឹងពាក្យមើលងាយចូលយកតែដុំមាសបានហើយយើងដើរចេញពីភ្នំខ្សាច់មកហើយទុកខ្សាច់ចោលនៅកន្លែងរបស់វាទៅ26ភាពស្មោះត្រង់វាមានតម្លៃណាស់ដូច្នេះកុំផ្ដល់ទៅឲ្យមនុស្សដែលគ្មានតម្លៃភាពស្មោះត្រង់វាគឺជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតមួយនៃបុគ្គលិកលក្ខណៈរបស់មនុស្សដែលមិនអាចកាត់ថ្លៃបានដោយប្រកាសនោះទេនៅពេលដែលយើងផ្ដល់ភាពស្មោះត្រង់ទៅដល់នរណាម្នាក់វាមានន័យថាយើងកំពុងតែផ្ដល់ផ្នែកដ៏សំខាន់នៃជីវិតរបស់យើងទៅឲ្យពួកគេហើយប្រសិនបើយើងផ្ដល់វាទៅឲ្យមនុស្សដែលមិនចេះឲ្យតម្លៃឬមនុស្សដែលចូលចិត្តក្បត់ទំនុកចិត្តវាគឺជាការវិនិយោគដែលខាតបង់ទាំងស្រុងយើងត្រូវចេះជ្រើសរើសមនុស្សដែលស័ក្តិសមនឹងទទួលបានភាពស្មោះត្រង់របស់យើងដើម្បីកុំឲ្យយើងត្រូវមកអង្គុយសោកស្ដាយនៅពេលក្រោយចូលកុំបន្ទោសខ្លួនឯងដែលមានភាពស្មោះត្រង់តែត្រូវបន្ទោសខ្លួនឯងដែលជ្រើសរើសមនុស្សខុសដើម្បីបង្ហាញពីភាពស្មោះត្រង់របស់ខ្លួនឯង27ការជឿជាក់ទៅលើវិចារណញ្ញាណវាគឺជារឿងល្អប៉ុន្តែត្រូវផ្ទៀងផ្ទាត់ជាមួយនឹងហេតុផលនិងទិន្នន័យជាក់ស្ដែងវិចារណញ្ញាណឬក៏យើងហៅថាញាណពិសេសវាគឺជាអារម្មណ៍ដែលកើតឡើងយ៉ាងរហ័សដែលអាចជួយយើងក្នុងការសម្រេចចិត្តក្នុងស្ថានភាពខ្លះដែលបន្ទាន់ប៉ុន្តែការពឹងផ្អែកទៅលើអារម្មណ៍សុទ្ធសាធដោយមិនមើលពីទិន្នន័យពិតជាក់ស្ដែងវាអាចនាំឲ្យយើងមានភាពលំអៀងនិងមានកំហុសឆ្គងធ្ងន់ធ្ងរក៏មានដែរឧទាហរណ៍យើងអាចនឹងមានអារម្មណ៍ថាការរកស៊ីមួយនឹងចំណេញក៏ប៉ុន្តែទូរលេខទីផ្សារវាបង្ហាញថាកំពុងតែធ្លាក់ចុះនោះយើងត្រូវតែជឿទៅលើទូរលេខកុំជឿទៅលើអារម្មណ៍របស់យើងមនុស្សឆ្លាតវៃប្រើវិចារណញ្ញាណដើម្បីចាប់ផ្ដើមសមត្ថកម្មប៉ុន្តែប្រើខួរក្បាលនិងហេតុផលដើម្បីធ្វើការសន្និដ្ឋានចុងក្រោយការរួមបញ្ចូលគ្នារវាងបេះដូងនិងខួរក្បាលគឺជាវិធីសាស្ត្រដ៏ល្អបំផុតក្នុងការសម្រេចចិត្តចំពោះរឿងធំៗនៅក្នុងជីវិត28ការយល់ដឹងថាអ្វីៗដែលកើតឡើងគឺសុទ្ធតែមានហេតុផលគឺដើម្បីឲ្យចិត្តរបស់យើងស្ងប់តែត្រូវចាំថាហេតុផលខ្លះកើតឡើងដោយសារតែភាពលងខ្លៅរបស់យើងផ្ទាល់ដែលត្រូវតែកែប្រែឃ្លាដែលថាអ្វីៗវាមានហេតុផលរបស់វាគឺជាឃ្លាសម្រាប់លួងលោមចិត្តដ៏មានប្រសិទ្ធភាពនៅពេលដែលយើងជួបប្រទះនៅរឿងមិនល្អដែលហួសវិស័យប៉ុន្តែប្រសិនបើយើងប្រើឃ្លានេះដើម្បីបិទបាំងកំហុសរបស់ខ្លួនឯងវានឹងធ្វើឲ្យយើងក្លាយជាមនុស្សដែលមិនចេះរីកចម្រើនហើយនឹងគិតតែពីរឿងព្រំលិខិតឧទាហរណ៍ប្រសិនបើយើងបរាជ័យនៅក្នុងការប្រឡងព្រោះតែយើងមិនបានរៀនហេតុផលគឺដោយសារតែយើងខ្ជិលវាមិនមែនជាវាសនាកំណត់អ្វីនោះទេយើងត្រូវតែមានសេចក្តីក្លាហានក្នុងការទទួលស្គាល់ហេតុផលពិតប្រាកដបើទោះបីជាវាធ្វើឲ្យយើងខ្មាស់អៀនក៏ដោយទើបយើងអាចកែប្រែវាបានការកែប្រែខ្លួនឯងនេះគឺជាមធ្យោបាយតែមួយគត់ដើម្បីផ្លាស់ប្ដូរហេតុផលនៃជីវិតនៅថ្ងៃអនាគត29កុំព្យាយាមផ្លាស់ប្ដូរមនុស្សដែលមិនចង់ផ្លាស់ប្ដូរខ្លួនឯង
ការគិតថាអ្នកអាចកែប្រែគេបានវាគឺជាគំនិតវិជ្ជមានដែលនាំមកនូវការខកចិត្តនៅពេលក្រោយមនុស្សជាច្រើនជាពិសេសនៅក្នុងរឿងស្នេហាតែងតែមានក្តីសង្ឃឹមថាសេចក្តីល្អរបស់ពួកគេនឹងអាចផ្លាស់ប្ដូរដៃគូដែលមិនល្អឲ្យក្លាយជាមនុស្សល្អបាននេះគឺជាកំហុសឆ្គងចិត្តសាស្ត្រដ៏ធំមួយព្រោះការផ្លាស់ប្ដូរទម្លាប់និងអត្តចរិតរបស់មនុស្សម្នាក់ត្រូវការតាំងចិត្តពីសម័យខ្លួនជាចម្បងអ្នកអាចផ្ដល់ការណែនាំនិងការគាំទ្រក៏ប៉ុន្តែអ្នកមិនអាចបង្ខំឲ្យនរណាម្នាក់ផ្លាស់ប្ដូរបាននោះទេបើពួកគេមិនព្រមការព្យាយាមកែប្រែអ្នកដទៃទាំងបង្ខំវានឹងធ្វើឲ្យយើងហត់នឿយអស់កម្លាំងហើយចុងក្រោយយើងនឹងទទួលបានតែការខកចិត្តប៉ុណ្ណោះចូលរៀនទទួលយកពួកគេតាមអ្វីដែលពួកគេមានឬក៏ដើរចេញពីពួកគេចុះបើយើងទទួលយកមិនបានជាជាងការដែលព្យាយាមធ្វើជាអ្នកសង្គ្រោះដែលគ្មាននរណាត្រូវការ30ភាពបរាជ័យមិនមែនជាទីបញ្ចប់នោះទេតែបើបរាជ័យទៅលើរឿងដដែលច្រើនដងពេកវាជាសញ្ញាបង្ហាញថាយើងមិនបានប្រើបញ្ញាក្នុងការរៀនសូត្រហើយយើងតែងតែត្រូវបានបង្រៀនឲ្យក្រោកឈររាល់ពេលដែលដួលក៏ប៉ុន្តែយើងកម្រត្រូវបានដាស់តឿនឲ្យពិនិត្យមើលថាតើហេតុអ្វីបានជាយើងដួលនៅកន្លែងដដែលការបរាជ័យលើកទី1គឺជាគ្រូដែលបង្រៀននៅមេរៀនថ្មីប៉ុន្តែការបរាជ័យនៅលើកទី2ឬក៏លើកទី3នៅរឿងដដែលវាគឺជាការជ្រើសរើសរបស់យើងក្នុងការមិនរៀនសូត្រហើយមនុស្សឆ្លាតមិនមែនជាមនុស្សដែលមិនបរាជ័យនោះទេតែគឺជាមនុស្សដែលមិនធ្វើខុសនៅរឿងដដែលជាលើកទី2យើងត្រូវតែចេះឈប់មួយសន្ទុះដើម្បីវិភាគរកចំណុចខ្វះខាតហើយកែប្រែយុទ្ធសាស្ត្រមុននឹងបន្តដំណើរទៅមុខទៀតបើមិនដូច្នោះទេការតស៊ូដែលងងឹតងងល់នៅលើផ្លូវខុសវានឹងនាំឲ្យខាតបង់ពេលវេលាពេញមួយជីវិត31ការរស់នៅដោយគ្មានការរំពឹងទុកនាំឲ្យមិនខកចិត្តក៏ប៉ុន្តែការរស់នៅដោយគ្មានគោលដៅវានាំឲ្យជីវិតរបស់យើងគ្មានន័យទស្សនវិជ្ជាខ្លះបង្រៀនឲ្យកាត់បន្ថយការរំពឹងទុកដើម្បីកុំឲ្យកើតទុក្ខក៏ប៉ុន្តែយើងមិនត្រូវច្រឡំរវាងការមិនរំពឹងទុកទៅលើលទ្ធផលជាមួយនឹងការដែលរស់នៅដែលគ្មានគោលដៅនោះទេការគ្មានគោលដៅវាធ្វើឲ្យជីវិតរបស់យើងវាប្រៀបបីដូចជាទូកនៅកណ្ដាលសមុទ្រដែលគ្មានក្តោងអញ្ចឹងមិនដឹងថាត្រូវទៅទីណាទេយើងគួរតែមានគោលដៅធំៗនៅក្នុងជីវិតក៏ប៉ុន្តែត្រូវរៀនដោះលែងចិត្តពីការចង់បានលទ្ធផលភ្លាមឬលទ្ធផលដែលល្អឥតខ្ចោះនេះវាមានន័យថាយើងខំប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីគោលដៅនោះប៉ុន្តែយើងក៏មិនចាំបាច់បាក់ទឹកចិត្តបើសិនជាលទ្ធផលនោះមិនបានដូចចិត្តរបស់យើងជីវិតដែលមានន័យគឺជាជីវិតដែលមានទិសដៅច្បាស់លាស់និងមានភាពបត់បែនតាមកលៈទេសៈ32ចូលធ្វើជាមនុស្សដែលចិត្តត្រជាក់តែមិនមែនជាមនុស្សដែលឲ្យគេជន់ក្បាលនោះទេភាពដែលមានចិត្តត្រជាក់គឺជាសញ្ញានៃការគ្រប់គ្រងអារម្មណ៍បានល្អដែលមានន័យថាយើងមាន emotional intelligence ដែលយើងហៅកាត់ថា EQ ដែលវានឹងធ្វើឲ្យយើងមើលទៅជាមនុស្សដែលថ្លៃថ្នូរនិងគួរឲ្យគោរពបំផុតប៉ុន្តែមនុស្សមួយចំនួនយល់ច្រឡំថាចិត្តត្រជាក់គឺមានន័យថាត្រូវតែចោះចាញ់ឬព្រមតាមគេគ្រប់រឿងដើម្បីជៀសវាងចំនួនការធ្វើបែបនេះវានឹងធ្វើឲ្យអ្នកដទៃមើលស្រាលយើងហើយហ៊ានបំពានទៅលើសិទ្ធិរបស់យើងដោយគ្មានការក្រែងរឯងឡើយយើងត្រូវតែមានភាពតឹងរឹងដោយសន្តិវិធីគឺនិយាយស្ដីដោយសុភាពរាបសារតែមើងម៉ាត់នៅក្នុងគោលជំហររបស់ខ្លួនឯងចូលធ្វើខ្លួនឲ្យដូចជាទឹកដែលទន់ភ្លន់អាចហូរតាមប្រឡាយតែមានកម្លាំងខ្លាំងក្លាអាចទម្លុះថ្មបាននៅពេលដែលចាំបាច់33គិតវិជ្ជមានពិតប្រាកដគឺជាការដែលមានតុល្យភាពរវាងក្តីសង្ឃឹមនៅក្នុងចិត្តនិងការពិតនៅចំពោះមុខយើងការគិតវិជ្ជមានដែលត្រឹមត្រូវបំផុតនិងមានប្រសិទ្ធភាពបំផុតគឺជាការរក្សាឲ្យបាននៅចំណុចកណ្ដាលរវាងក្តីស្រមៃដ៏ស្រស់បំព្រងនិងស្ថានភាពជាក់ស្ដែងនៃជីវិតបើសិនជាយើងមានតែក្តីសង្ឃឹមដោយមិនមើលពីការពិតយើងនឹងក្លាយទៅជាមនុស្សដែលវង្វេងនៅក្នុងភពមាយាដែលគ្មានមូលដ្ឋានគ្រឹះច្បាស់លាស់ផ្ទុយទៅវិញបើយើងមើលឃើញតែការពិតដ៏ជូរចត់ដោយគ្មានក្តីសង្ឃឹមយើងនឹងបាត់បង់កម្លាំងចិត្តហើយក្លាយទៅជាមនុស្សដែលអស់សង្ឃឹមនៅក្នុងជីវិតបញ្ញាដែលកើតចេញពីការគិតវិជ្ជមានវាគឺជួយឲ្យយើងចេះប្រើប្រាស់ក្តីសង្ឃឹមទៅជាកម្លាំងរុញច្រានដើម្បីផ្លាស់ប្ដូរការពិតដែលមិនល្អឲ្យក្លាយទៅជាការល្អប្រសើរវិញដូច្នេះចូលយើងរៀនរស់នៅដោយមានជើងជាន់ដីឲ្យជាប់ដើម្បីដឹងការពិតតែត្រូវមានចិត្តនិងគូក្បាលហោះហើរឲ្យខ្ពស់ដើម្បីបង្កើនអនាគតរបស់យើងឲ្យរុងរឿងអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា